អាយ៉ាស្ងាត់ស្ងាត់ស្រាប់តែឌីសូនីតាសប្រាយអ្នកម្ដាយនៅក្នុងថ្ងៃខួបកំណើតទិញឡានឲ្យតម្លៃថ្លៃរហូតដល់បងប្អូនជាទីគោរពរាប់អានកូនល្អកំររកបាននៅពេលថ្មីថ្មីនេះដល់ថ្ងៃខួបកំណើតម្ដាយបានសប្រាយរថយន្តស៊េរីទំនើបដែលមានតម្លៃថ្លៃមួយគ្រឿងទៅកាន់ម្ដាយដែលធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមនៅក្នុងនោះផងដែរ ពាក់ព័ន្ធជាមួយនឹងរថយន្តដែលមានតម្លៃថ្លៃគួសមនៅលើទីផ្សារគឺជាប្រភេទរថយន្តដែលមានតម្លៃខ្ទង់ប្រមាណជា 2.6 ទៅ 7ម៉ឺនដុល្លារដែលនាងយកមកសប្រាយម្ដាយនាងដែលធ្វើឲ្យអ្នកមានគុណរបស់នាងពិតជាសប្បាយចិត្តនិងរំភើបចិត្តរហូតដល់ថ្នាក់សម្រក់ទឹកភ្នែកថែមទៀតផងឥឡូវនេះបន្ទាប់ពីសប្រាយរួចហើយនាងបានបង្ហាញអារម្មណ៍បន្ទាប់ពីបានផ្ដល់រថយន្តនេះទៅឲ្យម្ដាយ គឺនាងហ្នឹងឯងក៏មានសបាយការសបាយចិត្តដូចគ្នាការឲ្យដោយសេចក្តីសបាយរីករាយនិងឲ្យដោយចិត្តដោយដៃនិងដោយបេះដូងពិតជាទទួលបានបុណ្យធំធេងណាស់ពីព្រោះថារបស់ទាំងនេះក៏ម្ដាយមិនសូវប្រាថ្នាប៉ុន្មានទេប៉ុន្តែបើសិនជាកូនអោយក៏ជារឿងមួយល្អដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLike វាជាការពិតណាស់តារាចម្រៀងស្រីដ៏មានឈ្មោះបោះសំឡេងឌីសូដានីតាស្បថ្ងៃនេះកំពុងតែមានឈ្មោះបោះសំឡេងជាខ្លាំងលើបណ្ដាញសង្គមជាក់ស្ដែងនៅក្នុងនោះមហាជនជាច្រើនបានចាប់អារម្មណ៍ផ្ដោតទៅលើជីវិតឯកជនរបស់រូបនាងជាពិសេសកូនស្រីដ៏គួរឲ្យខ្នែងរូបនេះម្ដងមិនត្រឹមតែប៉ុណ្ណោះទេពិតជាអ្នកម៉ាក់ដ៏គំរូមើលថែកូនស្រី យ៉ាងល្អនឹងយ៉ាងយកចិត្តទុកដាក់រូបនាងនឹងក៏ត្រូវគេដឹងថាជាកូនស្រីសែនល្អនឹងកតញ្ញូម្នាក់នៅក្នុងគ្រួសារផងដែរដោយរូបនាងនឹងคล้ายទៅជាមេគ្រួសារតាំងតែពីអាយុ10ឆ្នាំផ្លាយមកម្លេះដែលសពថ្ងៃនេះរូបនាងមានផ្ទះវិឡាដ៏ធំស្កឹមស្កៃឡានជីបជិះរាល់ថ្ងៃព្រមទាំងមានសំអាងការផ្ទាល់ខ្លួនថែមទៀតផង ដែលនាងនឹងគឺជាម្ចាស់សម្អាងការនិងម្ចាស់សាឡនមិនត្រឹមតែប៉ុណ្ណោះនៅពេលថ្មីថ្មីនេះនៅក្នុងថ្ងៃខួបកំណើតរបស់ម្ដាយខ្លួនតារាស្រីឌីសូនីតាបានជូនកាដូដ៏ធំប្រចាំឆ្នាំជាមួយនឹងរថយន្តថ្មីស្រឡាងឲ្យអ្នកម៉ាក់តុកក្រាន់បើកដាលេងជាមួយនឹងចៅចេះចំហាយកក់ក្ដៅខ្លាំងៗដែលធ្វើឲ្យហ្វេនហ្វេរំភើបចិត្តជំនួសអ្នកម៉ាក់ដែលមានកូនស្រីកតញ្ញូកតាវេទីបែបនេះ ដល់ថ្នាក់ទីរថយន្តដែលមានតម្លៃថ្លៃយកមកសប្រៃម៉ាក់នៅក្នុងថ្ងៃខួបកំណើតដែលម៉ាក់គ្រប់គ្នានឹងស្ទើរតែម្នាក់ៗនឹងនឹកស្មានមិនដល់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike